ឈឺមួយចំហៀងក្បាលណាបូដេនវិញបំបត្តិឈឺមួយចំហៀងក្បាលយ៉ាងមានប្រសិទ្ធភាពឈឺក្បាលនិងឈឺមួយចំហៀងក្បាលបណ្ដាលមកពីរោគប្រកាំងខ្ញុំទុកចិត្តតែបូដេនវិញប៉ូដេនវិញបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់គឺមជ្ឈមណ្ឌលថែទាំចានឹងស្ដារនីតិសម្បទានជនវិបលាសស្មារតីត្រូវសម្ពោធឲ្យដាក់ប្រើប្រាស់និងថែទាំជនមានបញ្ហាស្មារតីនៅទូទាំងប្រទេសចាននៅខេត្តកណ្ដាលសម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃតំណាងសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅព្រឹកថ្ងៃទី4ខែកញ្ញាឆ្នាំ2019នេះបានអញ្ជើញជាអធិបតីភាពក្នុងពិធីសម្ពោធឲ្យដាក់ប្រើប្រាស់មជ្ឈមណ្ឌលថែទាំនិងស្ដារនីតិសម្បទានជនវិបលាសស្មារតីនៅស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលក្នុងថ្លែងក្នុងឱកាសនោះសម្ដេចក្រឡាហោមសខេងបានលើកឡើងថាមជ្ឈមណ្ឌលថែទាំនិងស្ដារនីតិសម្បទានវិបលាសជនវិបលាសស្មារតីគឺជាសមិទ្ធផលថ្មីមួយបន្ថែមទៀតរបស់រាជរដ្ឋាភិបាលកម្ពុជានៅក្នុងអាណត្តិទី6ដែលបង្ហាញពីការយកចិត្តទុកដាក់ខ្ពស់របស់រាជរដ្ឋាភិបាលពិសេសសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីចំពោះបងប្អូនប្រជាជនរងគ្រោះនិងងាយរងគ្រោះមានវិបលាសស្មារតីឲ្យទទួលបាននូវសេវាព្យាបាលថែទាំប្រឹក្សាយោបល់និងស្ដារនីតិសម្បទានល្អប្រសើរឡើងវិញចាសសំខាន់ការសាងសង់នេះក៏ស្របជាមួយនឹងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមវប្បធម៌លើគ្រប់វិស័យជាពិសេសវិស័យសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាក្នុងបរិយាកាសដែលប្រទេសជាតិមានសុខសន្តិភាពមានស្ថិរភាពនយោបាយសន្តិសុខសណ្តាប់ធ្នាប់សាធារណៈនិងមានសុវត្ថិភាពសង្គមយ៉ាងល្អពេញលេញសម្ដៅជំរុញនិងលើកកម្ពស់សុខុមាលភាពជនរងគ្រោះនិងងាយរងគ្រោះឲ្យមានការវិវត្តរីកចម្រើនស្របតាមបំណងប្រាថ្នារបស់ប្រជាជនដែលមានទំនុកចិត្តមកពីលើការដឹកនាំរបស់រាជរដ្ឋាភិបាលជាប្រមុខដឹកនាំក្រសួងមហាផ្ទៃបានអះអាងថារាជរដ្ឋាភិបាលបានយកចិត្តទុកដាក់គិតគូរពីប្រយោជន៍ប្រជាជនទូទៅពិសេសប្រជាពលរដ្ឋចាក្រីក្រជនងាយរងគ្រោះនិងតាមរយៈការរៀបចំឲ្យមានបទដ្ឋានគតិយុត្តនិងគោលនយោបាយនានាព្រមទាំងយន្តការដើម្បីគ្រប់គ្រងដល់វិស័យសង្គមគិច្ចរួមមានការបង្កើនឲ្យមាននៅមជ្ឈមណ្ឌលកុមារកព្រាមជ្ឈមណ្ឌលស្ដារលទ្ធភាពពលកម្មកាយសម្បទាមជ្ឈមណ្ឌលថែទាំមនុស្សចាស់មជ្ឈមណ្ឌលជាតិស្រាវជ្រាវព្យាបាលនិងស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀនមជ្ឈមណ្ឌលនីតិសម្បទាមជ្ឈមណ្ឌលសម្ចតសង្គមគិច្ចរាជធានីភ្នំពេញចាំមជ្ឈមណ្ឌលសម្ចតប៉ោយប៉ែតមជ្ឈមណ្ឌលបណ្ដុះបណ្ដាលវិជ្ជាជីវៈជនពិការមជ្ឈមណ្ឌលគាំពៀមេដានឹងទីរក់ការឧបត្ថម្ភជនក្រីក្រដែលមកសម្រាប់ព្យាបាលនិងសម្រាលកូនតាមរយៈមូលនិធិសមត្ថភាពនិងការផ្ដល់សេវាអប់រំជាដើមចា៎ក្នុងនោះការកសាងមជ្ឈមណ្ឌលថែទាំនិងស្ដារនីតិសម្បទាជនវិបលាសស្មារតីក៏ជាកិច្ចខិតខំប្រការបដិញ្ញាចិត្តបន្ថែមទៀតរបស់រាជរដ្ឋាភិបាលលើកស្ទួយសិទ្ធិមនុស្សដែលជាផ្នែកមួយនៃសិទ្ធិមនុស្សឲ្យទទួលបាននូវសេវាព្យាបាលថែទាំនិងសុខុមាលភាពជនវិបលាសក្នុងសង្គមដើម្បីឲ្យសង្គមខ្មែរជាសង្គមមួយប្រកបដោយបរិយាចាបានបាទអរគុណកញ្ញាសុធីវីបាទនេះជាការកិត្តខំប្រឹងប្រែងមួយរបស់រាជរដ្ឋាភិបាលថាក្នុងការបង្កើតឲ្យមាននៅមជ្ឈមណ្ឌលស្ដារនីតិសម្បទាសម្រាប់ជនវិបលាសបាទជនវិបលាសបើនិយាយទៅគឺជាជនដែលមានស្មារតីមិនល្អបាទមានស្មារតីមិនប្រក្រតីដែលរាប់ចូលដូចជាជនវិកលចរិតបាទលប់ស្ទេអីជាដើមដែលភាសាខ្មែរយើងតែងតែនិយាយណាថាមិនគ្រប់ទឹកហ៎បាទហ្នឹងហើយអញ្ចឹងនៅប្រទេសគេដតីគឺគេមានបង្កើតនៅវិជ្ជមណ្ឌលបែបនេះដើម្បីទទួលបាទជនវិបលាសស្មារតីនឹងទៅរស់នៅក្នុងវិជ្ជមណ្ឌលដើម្បីទទួលបានការថែទាំយកចិត្តដាក់បាទបីបាច់ថែរក្សាពីរាជរដ្ឋាភិបាលបាទពីរដ្ឋាភិបាលនៃប្រទេសនីមួយៗហ្នឹងអញ្ចឹងកម្ពុជាយើងក៏មានវិជ្ជមណ្ឌលនេះដែរបាទដែលបើកចំហសម្រាប់ជនវិបលាសស្មារតីនឹងទូទាំងប្រទេសតែម្ដងទោះបីថាយើងបានសម្ពោធដាក់ឲ្យប្រើប្រាស់នៅមជ្ឈមណ្ឌលនេះនៅឯទីតាំងខេត្តតាកែវក៏សំទោសខេត្តកណ្ដាលបាទប៉ុន្តែប្រជាពលរដ្ឋបាទដែលមានសមាជិកក្រុមគ្រួសារមានវិបលាសស្មារតីនេះគឺអាចបញ្ជូនទៅរស់នៅនឹងស្ថិតក្រោមការមើលថែបាទរបស់មជ្ឈមណ្ឌលនេះបានផងដែរបាទអញ្ចឹងក្នុងនោះធីវីយើងឃើញថាមជ្ឈមណ្ឌលថែទាំជនវិបលាសស្មារតីនឹងអាចរួមចំណែកអ្វីខ្លះទៀតទៅដល់ប្រជាពលរដ្ឋខ្មែរយើងជាការបន្ធូរស្រាលយ៉ាងមិនខ្លះទៀតបាទចា៎និយាយរួមគឺជួយបានច្រើនមែនតើចា៎សម្រាប់
ជនរងគ្រោះដែលគាត់ជាជនរងគ្រោះហើយគាត់ខ្វះនៅលទ្ធភាពចាដែលពេលខ្លះទៅគឺថាគ្មានមិនសូវជាមានការយកចិត្តទុកដាក់ថែទាំពីសំណាក់ចាហៅថាញាតិមិត្តក៏ដូចជាបងប្អូនរបស់គាត់អញ្ចឹងទៅពួកពេលខ្លះគាត់អត់ដឹងថាមកពីណាចាព័ត៌មានគាត់ក៏អត់មានអញ្ចឹងគឺជាគេហៅថាជនងាយរងគ្រោះខ្លាំងមែនទែនស្របពេលនេះហើយទើបរាជរដ្ឋាភិបាលកម្ពុជាហើយក៏មានអាយដាមចាគាត់ហៅថាអាយដាមរដ្ឋមន្ត្រីក្រសួងហាផ្ទៃអាយដាមសောខេងចាសម្តេចសម្តេចលាហោមសောខេងចាខ្ញុំសំពោចាលោកមានការប្រួយបារម្ភហើយក៏ដូចជាធ្វើនៅទីតាំងហ្នឹងចាគឺល្អមែនទែនអញ្ចឹងវាយ៉ាងស្រួលក៏ដូចជាបង្ហាញឲ្យឃើញមានការយកចិត្តទុកដាក់ទៅលើផ្នែកសិទ្ធិមនុស្សក៏ដូចជាផ្នែកផ្សេងផ្សេងចាដែលយើងមានការគាំពៀទៅលើជនរងគ្រោះនិងងាយរងគ្រោះចាដែលយើងផ្ដោតសំខាន់ទៅលើជនវិបលស្មារតីនេះចាចាំដងបាទអញ្ចឹងហើយបានជាកន្លងមករាជរដ្ឋាភិបាលកម្ពុជាក៏បានកសាងនៅមជ្ឈមណ្ឌលជាច្រើនផ្សេងទៀតដែរដូចជាមជ្ឈមណ្ឌលស្ដារលទ្ធភាពពលកម្មបាទកាយសម្បទាហើយមជ្ឈមណ្ឌលថែទាំមនុស្សចាស់មជ្ឈមណ្ឌលជាតិព្យាបាលនិងស្ដារនីតិសម្បទាអ្នកយើងគ្រឿងញៀនផងដែរបាទអញ្ចឹងនៅក្នុងនោះគឺជាពិសេសនោះគេហៅថាសង្គមកិច្ចបាទមជ្ឈមណ្ឌលដែលទទួលព្យាបាលបាទទទួលថែទាំបាទយុវនិតិសម្បទានោះមានច្រើនណាស់អញ្ចឹងក្នុងនោះក៏យើងអបអរសាទរចំពោះសមិទ្ធផលថ្មីរបស់រដ្ឋាភិបាលកម្ពុជាបាទដែលយកចិត្តទុកដាក់នៅក្នុងការបម្រើនៅសេវាសាធារណៈជូនដល់ប្រជាពលរដ្ឋជាពិសេសគឺជាក្តីសង្ឃឹមបាទសម្រាប់ជនដែលមានបញ្ហាស្មារតីទូទាំងប្រទេសកម្ពុជាអាចទទួលបាននៅសេវាសម្រាប់ការព្យាបាលថែទាំបាទនៅក្នុងមជ្ឈមណ្ឌលស្ដារនីតិសម្បទាវិបលាស់ស្មារតីនេះផងដែរបាទ